េលាតែដោះទៅមុខជានិច្ចយើងមិនអាចកែប្រែរឿងដែលបានកើតឡើងអ្វីដែលនៅសល់គឺត្រឹមជាអតីតកាលប៉ុណ្ណោះមនុស្សជាច្រើនបានដើរកាត់ជីវិតមួយនេះពេលខ្លះគេផ្ដល់មេរៀនឈឺចាប់ពេលខ្លះគេផ្ដល់មេរៀនដែលធ្វើឲ្យយើងរឹងមាំជាងមុនហើយពេលខ្លះទៀតគេចាក់ចេញដោយបន្សល់ត្រឹមការចងចាំខ្ញុំមិនអាចហាមឃាត់អ្នកដែលចង់ដើរចេញពីជីវិតមួយនេះនោះទេព្រោះពីវេលាចុងក្រោយគឺខ្ញុំតែងមានខ្លួនឯងជានិច្ចគេចូលមកព្រោះមានហេតុផលគេដើរចេញព្រោះយើងលែងមានផលប្រយោជន៍សម្រាប់គេនេះគឺជាជីវិតតែខ្ញុំនៅតែមានខ្លួនឯងជានិច្ចព្រោះមនុស្សជាច្រើនបានមើលងាយនិងបោះបង់ខ្ញុំទើបខ្ញុំរត់តែមិនអាចបោះបង់ខ្លួនឯងឬទូទុំតាមដំណើរជីវិតមួយនេះរស់នៅថ្ងៃនេះឲ្យល្អបំផុតសម្រាប់ខ្លួនឯងសម្រាប់ផ្លូវចិត្តមួយនេះនិងសម្រាប់មនុស្សដែលស្រឡាញ់និងឲ្យតម្លៃអ្នកជាអ្នកពិតប្រាកដហើយចាំថាការចាកចេញរបស់គេមិនមែនជាចុងបញ្ចប់នៃជីវិតអ្នកទេតែជាហេតុផលដែលយើងមិនអាចបោះបង់ខ្លួនឯងបាន